សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍មកកាន់ការសម្រាយរឿង Auto Hunting វាមួយក្លងភាគទី26ដែលជាភាគបន្តមុននឹងឈានចូលដល់សាច់រឿង admin ក៏សូមរំលឹកការពីភាគមុនបន្តិចបន្ទាប់ពីមានការប៉ះទង្គិចគ្នារវាងចុងសាវូនិងសត្វចម្លែកនោះឃើញថា Screen Firefly ក៏ព្យាយាមរត់គេចខ្លួនចង់ដឹងថាចុងសាវូនឹងតាមកម្ចាត់សត្វចម្លែកនោះឬក៏ងាកមកជួយប្អូនស្រីរបស់គាត់ដូច្នេះបើចង់ជ្រាបច្បាស់ជួយយើងមកស្ដាប់ការសម្រាយទាំងអស់គ្នាបន្តមកដៃរបស់ Screen Firefly ក៏ពោរពេញទៅដោយឈាមដោយសារតែវាបានកាប់ទៅលើស្មាខាងឆ្វេងរបស់ចុងសាងវូរួចហើយចុងសាងវូក៏បានងាកមើលក្រោយដោយបានឃើញនៅមុខរបួសនោះបានបាញ់ឈាមចេញមកឃើញដូច្នេះ Screen Firefly ក៏បាននិយាយឌឺដងថាទេទេជីវូរីអាដាដែលជាប់បណ្ដាសានោះពេលដែលត្រូវឈាមស្រក់ពីលើដូច្នេះក៏បានបញ្ចេញនៅអានុភាពវាកាន់តែខ្លាំងក្នុងអំឡុងពេលនេះផងដែរចុងសាងវូក៏បានខាំមាត់ទ្រាំនឹងមុខរបួសដែលកំពុងតែហូរឈាមរួចក៏បានយាដាដេញកាប់ទៅលើ Screen Firefly ចំណែក Screen Firefly ក៏បានឈរនៅក្បែរមាត់ទ្វារតែដោយសារតែចុងសាងវូបានវាយប្រហារមកលើខ្លួនទៅហើយនោះ Screen Firefly ក៏បានសម្រេចចិត្តវាយបកទៅវិញរົບពេជ្រនោះក៏មានស្រីសាម្នាក់បានហោះមកចាប់និងរុញច្រាចុងសាងវូឲ្យខ្ទាតទៅម្ខាងរីឯលោកផាវុនតេក៏ទៅប្រឈមមុខជាមួយនឹងសត្វចម្លែកនោះខណៈពេលនោះដែរផ្សែងខ្មោះខ្មាញ់ក៏បានបាំងនៅពួកគេទាំងពីរមិនតែប៉ុណ្ណោះ Screen Firefly ក៏បានបញ្ចេញអាការៈខឹងញ័រខ្លួនចំពោះលោកផាវុនតេដែលបានមកជួយចុងសាងវូងាកទៅមើលស្រីស្អាតវិញក៏លាន់មកថាចាប់ចំគោលដៅបានល្អណាស់រីឯលោកផាវុនតេក៏បានហក់ខ្ពស់ផុតពីដីនិងបានយកជើងរបស់គាត់ទាត់ទៅលើ Screen Firefly ចំណែកឯស្រីស្អាតរបស់យើងហាក់មានអារម្មណ៍មិនល្អសោះនៅពេលដែលឃើញរបួសរបស់ចុងសាងវូធ្ងន់ធ្ងរដូចនេះមិនតែប៉ុណ្ណោះនាងក៏ឆ្ងល់ផងដែរទាក់ទងទៅនឹងដៅដែលជាប់បណ្ដាសានោះលើពីនេះទៅទៀតនាងក៏បានប្រាប់ទៅចុងសាងវូឲ្យព្យាយាមសម្រាកដើម្បីងាយស្រួលនាងបានប្រើប្រាស់នៅ skill mana transfer បញ្ចូលទៅក្នុងខ្លួនរបស់ចុងសាងវូរីឯរដ្ឋអាម៉ាញ់នៃបណ្ដាសាដែលគ្រប់គ្រងទៅលើចុងសាងវូក៏រលាយបាត់បន្តិចម្ដងបន្តិចម្ដងចំណែកឯដាវនៃបណ្ដាសានោះក៏របូតចេញពីដៃរបស់ចុងសាងវូផងដែរងាកទៅមើលលោកផាវ៉ូតេវិញក៏បានសួរពីសុខទុក្ខរបស់ចុងសាងវូថាតើយ៉ាងម៉េចហើយចំណែកឯស្រីស្អាតក៏បានតបទៅវិញថានិយាយឲ្យស្មោះត្រង់ទៅគឺថាមុខរបួសរបស់បូរ៉ននេះគឺពិតជាធ្ងន់ធ្ងរខ្លាំងណាស់អញ្ចឹងលោកគួរតែប្រញាប់សម្រាប់សត្វចម្លែកនោះចោលទៅមួយសន្ទុះក្រោយមកចុងសាងវូក៏បានគួតឈាមចេញពីមាត់ធ្វើត្បិតតែចុងសាងវូរបួសធ្ងន់ធ្ងរយ៉ាងនេះក្តីក៏គាត់នៅតែព្យាយាមនិយាយថានៅទីនោះនៅទីនោះចំណែកឯស្រីស្អាតក៏ព្យាយាមខាត់ចុងសាងវូកុំឲ្យនិយាយបន្តអីព្រោះបើចុងសាងវូនៅតែបន្តនិយាយមុខរបួសនឹងកាន់តែរីកធំជាក់ជាមិនខានក្នុងខណៈពេលនោះផងដែរលោកផាវុនតេក៏បានឮនៅសម្លេងនិយាយខ្សែខ្សែរបស់ចុងសាងវូឲ្យជួយមើលប្អូនស្រីរបស់គាត់ផងព្រោះតែនាងកំពុងតែមានរបួសធ្ងន់មិនតែប៉ុណ្ណោះចុងសាវូក៏បានចាប់ដៃរបស់ស្រីស្អាតដែលកំពុងតែជួយធ្វើចលនាបេះដូងឲ្យខ្លួនដល់បានស្រក់ទឹកភ្នែកបណ្ដានិយាយបណ្ដាថាសូមមេត្តាសូមមេត្តាជួយប្អូនស្រីរបស់ខ្ញុំផងឬដូច្នេះលោកផាវុនតេក៏បានតបទៅវិញថាសូមកុំបារម្ភអីទាំងលោកហើយនិងប្អូនស្រីរបស់លោកខ្ញុំនឹងជួយទាំងអស់ងាកទៅមើល Screen Firefly ក៏បានស្រែកមួយទំហឹងនឹងបានបង្កើតធម្មពលបន្ថែមទៀតរីឯលោកផាវុនតេក៏បាននិយាយថាថ្ងៃនេះឯងត្រូវតែស្លាប់បន្តមកចង់សាវកក៏បានបិទភ្នែកបន្តិចម្ដងបន្តិចម្ដងរួចក៏បានសន្លប់បាត់ស្មារតីតែម្ដងរួចហើយលោកផាវុនតេក៏បានពោលពាក្យនៅក្នុងចិត្តថាលោកសម្រាប់សញ្ចោះចំពោះសត្វចម្លែកនេះទុកឲ្យខ្ញុំជាអ្នកដោះស្រាយចំណែកខ្សែឬក៏បានកាត់មកដល់លោកអូបយ៉ុងហ៊ុនដែលលោកកំពុងតែពិចារណាទាក់ទងនឹងការជំលះខ្លួនដោយសារតែស្ថានភាពបច្ចុប្បន្នគ្រប់គ្រងលេខបានស្របពេលដែលគេគឺត្រូវបានគ្រាន់តែនិយាយមកដល់ត្រង់ចំណុចនេះភ្លាមលោកអូបយ៉ុងហ៊ុនក៏មានការស្មុគស្មាញជាមួយនឹងរបាយការណ៍ស្ដីពីការខូចខាតសេដ្ឋកិច្ចដែលបង្កឡើងដោយសត្វចម្លែកទាំងនោះមិនតែប៉ុណ្ណោះលោកអូបយ៉ុងហ៊ុនក៏បានបញ្ជាឲ្យអង្គរក្សរបស់គាត់រៀបចំចាត់ចែងទៅតាមផែនការដែលគាត់បានគ្រោងទុកនៅពេលដែលលោកអូបយ៉ុងហ៊ុនដើរមិនទាន់បានប្រមាណផងក៏ស្រាប់តែមានសម្លេងមួយហៅគាត់ដោយបរិម្នាក់នោះគឺជាលោកស៊ីនហេសងហើយគាត់មកទីនេះក្នុងគោលបំណងដើម្បីចង់ពិគ្រោះយោបល់តែដោយសារតែអត្តចរិតក្រអឺតក្រទមរបស់លោកស៊ីនហេសងបានធ្វើឲ្យអង្គរក្សរបស់លោកអូបយ៉ុងហ៊ុនខឹងនឹងប្រមានទៅកាន់លោកស៊ីនហេសងតែត្រូវបានលោកអូបយ៉ុងហ៊ុនគាត់នឹងបានសួរត្រឡប់ទៅវិញថាតើលោកមានបញ្ហាអ្វីដែររីឯលោកស៊ីនហេសងក៏បានបញ្ជាក់ថាខ្ញុំមានរឿងសំខាន់មួយដែលត្រូវរាយការណ៍តែមុននឹងនិយាយខ្ញុំចង់សូមឲ្យអង្គរក្សរបស់លោកចេញសិនចំណែកឯលោកអូបយ៉ុងហ៊ុនវិញក៏បានងក់ក្បាលជាសញ្ញាដើម្បីឲ្យអង្គរក្សគាត់ចេញទៅសិនរីឯអង្គរក្សរបស់គាត់ក៏បានធ្វើតាមបន្តមកលោកស៊ីនហេសងក៏បានលើកជាសំណួរថាតើលោកនឹងជម្លៀសប្រជាជនភ្លាមៗដែរឬទេឬដូច្នេះលោកអូបយ៉ុងហ៊ុនក៏បានតបទៅវិញថាបាទត្រឹមត្រូវហើយយើងនឹងប្រកាសអំពីការរំពឹងទុកនៃការខូចខាតទាំងឡាយដែលបង្កឡើងដោយសត្វចម្លែកទាំងនោះនឹងជម្លៀសប្រជាជនមិនតែប៉ុណ្ណោះការកាត់បន្ថយការខាត់បងក៏ជាកត្តាចម្បងផងដែរឬហើយលោកស៊ីនហេសុងក៏បានចោទជាសំណួរថាតើលោកនឹងមិនចេញរបាយការណ៍ទាំងអស់ទៅឲ្យមហាជនដឹងតើមែនទេចំណែកឯលោកអូបយ៉ុងហ៊ុនក៏បានសួរត្រឡប់ទៅវិញថាចុះលោកមានកំណត់គិតយ៉ាងម៉េចទៅវិញគ្រាន់តែឮដូច្នេះភ្លាមលោកស៊ីនហេសុងក៏បានលើកឡើងថាយើងមិនដឹងទេថាថ្ងៃមុននឹងមានអ្វីកើតឡើងនោះតែចំពោះស្ថានភាពពេលបច្ចុប្បន្ននេះតើលោកពិតជាចង់បង្ហាញទៅឲ្យមហាជនដឹងថាឥឡូវនេះមានសត្វចម្លែកដែលស្ថិតក្នុងកម្រិត A ខ្លះចូលមកលុកលុយដូច្នេះអ្នកទាំងអស់គ្នាត្រូវតែផ្អាកការងារជាបណ្ដោះអាសន្នហើយនឹងរត់ទៅរកទីជម្រកដែលមានសុវត្ថិភាពបន្តមកធ្វើការបិទប្រទេសរយៈពេល3ខែឬនិយាយរួចលោកស៊ីហេសុងក៏បានសោចឌឺដងនឹងលើកជាសំណួរថាតើលោកអាចគ្រប់គ្រងស្ថានភាពដែលនឹងកើតឡើងទេលើពីនេះទៅទៀតគ្រប់គ្នានឹងបន្តរាជរដ្ឋាភិបាលហើយប្រជាជនដែលបាត់បង់អ្វីគ្រប់យ៉ាងទាំងអស់នោះនឹងព្យាយាមធ្វើការបះបោ បាលផ្ដួលរលំរាជរដ្ឋាភិបាលឲ្យចុះចេញពីតំណែងហើយខ្ញុំមិនដឹងទេថាខែក្រោយនេះលោកនឹងអាចរក្សាក្បាលរបស់លោកឲ្យជាប់នៅនឹងករបស់លោកឬក៏យ៉ាងណាអញ្ចឹងរយៈពេល3ខែនេះលោកនឹងដោះស្រាយយ៉ាងម៉េចគឺជារឿងរបស់លោកមិនតែប៉ុណ្ណោះលោកស៊ីនហេសុងក៏បានបន្ថែមថាចំពោះរឿងនេះក៏មិនមែនជាផលល្អសម្រាប់ខ្ញុំដែរក៏ប៉ុន្តែវាក៏ល្អម្យ៉ាងដែរនិយាយមិនតបានចប់ផងលោកអូបយ៉ុងហ៊ុនក៏បានសួរទៅកាន់លោកស៊ីនហេសុងថាអញ្ចឹងតើលោកចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅវិញរីឯលោកស៊ីនហេសុងក៏បានតបទៅវិញថាកុំទម្លាយរឿងទាក់ទងនឹងសត្វចម្លែកដែលស្ថិតក្នុងកម្រិត A ខ្លះហើយនឹងបិទព័ត៌មានទាក់ទងនឹងទំហំនៃសត្វចម្លែកទាំងអស់នោះផងហើយចំពោះមូលហេតុដែលខ្ញុំប្រាប់ទៅលោកទាក់ទងនឹងរឿងនេះក៏ព្រោះតែចង់ឲ្យពួកគេទាំងនោះបន្តខ្លួនឯងដែលមិនបានជម្លៀសខ្លួនឲ្យទាន់ពេលវេលាហើយម្យ៉ាងវិញទៀតប្រសិនបើខ្ញុំជាលោកវិញខ្ញុំនឹងមិនបើកកិច្ចប្រជុំឬប្រកាសព័ត៌មានអ្វីទាំងអស់តែខ្ញុំនៅតែឆ្ងល់ថាហេតុអ្វីបានជាលោកនៅតែរៀបចំកិច្ចប្រជុំឈួលៗបែបនេះទៀតហើយឥឡូវនេះផងដែរអ្នកដឹកនាំនៃហ្គាដតីដតីទៀតគេបានដឹងពីរឿងនេះអស់ហើយសម្ដីរបស់លោកស៊ីហេសុងបានធ្វើឲ្យលោកអូបយ៉ុងហ៊ុនមានកំហឹងជាខ្លាំងរួចលោកក៏ស្ដីបន្តឲ្យលោកស៊ីហេសុងថាហេតុអ្វីបានជាលោកនិយាយដូច្នេះតើលោកមានដឹងទេថានឹងមានមនុស្សប៉ុន្មានអ្នកដែលត្រូវស្លាប់ទេងាកមកមើលលោកស៊ីនហេសុងវិញបែរជាសើចសប្បាយនិងបានបោះសម្ដីថានេះគឺជារឿងល្អទេលើពីនេះទៅទៀតលោកស៊ីនហេសុងក៏បានលើកឡើងទាក់ទងនឹងប្រហោងខ្មៅនៃច្រកទ្វារលំហថាគួរតែបើកទៅព្រោះនៅពេលដែលបើករួចមនុស្សនឹងស្លាប់ហើយបើមនុស្សស្លាប់កាន់តែច្រើនតម្រូវការនឹងកាន់តែកើនឡើងដល់យើងចាប់ផ្ដើមឡើងដោយសត្វចម្លែកដែលស្ថិតក្នុងកម្រិតនេះខ្លះមិនតែប៉ុណ្ណោះក្រុមទាហានទាំងនោះនឹងមិនធ្វើអ្វីកើតទេហើយនៅទីបំផុតគឺមានតែក្រុម Hunter ទេដែលជាទីវឹងបានព្រោះតែមនុស្សខ្សោយៗទាំងនោះគឺធ្វើអ្វីមិនកើតទេបន្តមកលោកស៊ីនហេសុងក៏បានចាប់ស្មាលោកអូបយ៉ុងហ៊ុននិងបានពោលពាក្យថាលោកកំពុងតែមានការយកខុសអំពីខ្ញុំហើយតើលោកគិតថាខ្ញុំកំពុងតែស្នើសុំអ្វីមួយឬក៏របរអ្វីមួយពីលោកតើមែនទេពាក្យសម្ដីគ្រោតគ្រាតរបស់លោកស៊ីនហេសុងបានធ្វើឲ្យលោកអូបយ៉ុងហ៊ុនមានការពិបាកចិត្តជាខ្លាំងដោយក្នុងពេលបច្ចុប្បន្ននេះកូនក្រុមរបស់ Megalosaurus Gear គឺកំពុងតែប្រមូលផ្ដុំកម្លាំងគ្នាប្រយុទ្ធជាមួយនឹងសត្វចម្លែកទាំងនោះហើយនឹងអាជ្ញាធរយោធាឬហើយសៃឬក៏បានកាប់មកដល់ចុងសាងវូដែលគាត់កំពុងតែឲ្យរូបកាយខ្លួនរបស់គាត់ហាត់ប្រាណរីឯចុងសាងវូវិញបែរជាញ៉ាំនំធ្វើមិនដឹងមិនតែប៉ុណ្ណោះចុងសាងវូថែមទាំងបានប្រាប់រូបកាយខ្លួនឲ្យខំប្រឹងបន្ថែមទៀតនោះក៏ព្រោះតែអត្រានៃការកាត់កម្លាំងគឺកាន់តែកាត់បន្ថយពីមួយថ្ងៃទៅមួយថ្ងៃលើពីនេះទៅទៀតចុងសាងវូក៏បានគិតថានេះគឺជាតិចនិចដ៏ល្អបំផុតក្នុងការដែលឲ្យរូបកាយខ្លួនរកលុយផងនិងបានធ្វើការហាត់ប្រាណជំនួសចុងសាងវូផងហើយម្យ៉ាងទៀតបើសិនជាចុងសាងវូមិនធ្វើអ្វីក៏ដោយក៏ស្ទើរទាំងអស់នៅតែកើនឡើងដែរដូច្នេះគឺគ្មានអ្វីដែលចុងសាងវូត្រូវបារម្ភទេចំពោះជីវិតនាពេលបច្ចុប្បន្នហើយនឹងទៅអនាគតកំពុងតែសប្បាយសោកសោទូរស័ព្ទរបស់ចុងសាងវូក៏បានលោតសារដំណឹងដែលបង្ហាញពីសាររបស់លោកកាជុំមកផ្ញើមកឃើញដូច្នេះភ្លាមចុងសាងវូក៏បានបញ្ជាឲ្យរូបកាយខ្លួនទី1ផ្ញើឡើងដើម្បីទៅរកលុយគ្រាន់តែលោកកាជុំមកបានឃើញចុងសាងវូភ្លាមគាត់ក៏មានអារម្មណ៍ស្រស់ស្រាយជាខ្លាំងមិនតែប៉ុណ្ណោះចុងសាងវូក៏បាននិយាយរាក់ទាក់ទៅកាន់លោកកាជុំមកព្រមទាំងបានពោលពាក្យថាថ្ងៃនេះខ្ញុំនឹងប្រើប្រាស់រូបកាយខ្លួនមួយនេះដើម្បីចូលទៅកន្លែងបរបាញ់សត្វទន្សាយមានស្នែងផងដែរគ្រាន់តែឮដូច្នេះភ្លាមលោកកាជុំមកក៏បានសួរទៅកាន់ចុងសាងវូថាចុះចំណែកឯរូបកាយខ្លួនទី2មិនទៅទេឬរីឯចុងសាងវូក៏បានតបទៅវិញថារូបកាយខ្លួនទី2មិនបានទៅទេព្រោះតែជាប់រវល់ហាត់ប្រាណនៅឯគេហដ្ឋានលើពីនេះទៅទៀតលោកកាជុំមកក៏បន្ថែមថាហេតុអ្វីបានជាលោកមិនធ្វើលំហាត់ប្រាណឲ្យដូចជារូបរាងកាយខ្លួនដែរទៅព្រោះថាបើសិនជាលោកធ្វើដូច្នេះលោកនឹងកើនសមត្ថភាពកាន់តែខ្លាំងមិនតែប៉ុណ្ណោះលោកអាចនឹងកើនសមត្ថភាពបានទាំងពីរក្នុងពេលតែមួយនៅពេលដែលចុងសាវូបានស្ដាប់នៅសម្ដីរបស់លោកកាំងជំមរួយចុងសាវូក៏មានអារម្មណ៍ថារៀងអស់សំណើចបន្តិចនិងបានតបទៅវិញថាសម្ដីរបស់លោកពិតជាត្រឹមត្រូវណាស់ក៏ប៉ុន្តែសម្រាប់ចុងសាវូវិញនៅតែយល់ថាការដែលឲ្យរូបកាយខ្លួនទៅវឹកហាត់ជំនួសខ្លួនគឺជាជម្រើសល្អបំផុតរួចហើយចុងសាវូក៏បន្ថែមថាតាមពិតទៅខ្ញុំពិតជាមិនសូវចង់ផ្ដោតទៅលើរឿងនឹងច្រើនពេកទេតាំងពីខ្ញុំបានក្លាយទៅជា Hunter មកម្លេះហើយម្យ៉ាងទៀតចុងសាវូក៏អាចរកកម្រៃបានពីការប្រមាញ់សត្វទន្សាយមានស្នែងដោយមិនប្រើប្រាស់នៅកម្លាំងរាងកាយទេហើយនេះគឺគ្រាន់តែជាការគិតរបស់ចុងសាវូតែប៉ុណ្ណោះរីឯលោកកាចមកក៏បានតបទៅវិញថាខ្ញុំគ្រាន់តែផ្ដល់ជាគំនិតយោបល់តែប៉ុណ្ណោះព្រោះតែខ្ញុំយល់ថាលោកគឺជាមនុស្សដែលមានសក្តានុពលក៏ប៉ុន្តែមិនសូវបានប្រើឲ្យអស់ពីលទ្ធភាពទេឬដូច្នេះចុងសាវូក៏បាននិយាយថានេះគឺជាគំនិតល្អណាស់តែមិនអីទេខ្ញុំអាចដោះស្រាយវាដោយខ្លួនឯងបានដោយចុងសាវូយល់ថាវាគ្រប់គ្រាន់សម្រាប់គាត់ហើយគ្រាន់តែបានឮដូច្នេះភ្លាមលោកកាំងចមកក៏ចាប់ផ្ដើមមានអាការៈប្លែកនិងបានសួរថាដោយសារតែមូលហេតុនេះឬបានជាលោកនិយាយបញ្ចប់ដោយរបៀបនេះងាកមកមើលចុងសាវូវិញក៏បានស្រែកមួយទំហឹងថាតើនេះគឺជាអ្វីមិនតែប៉ុណ្ណោះចុងសាវូក៏បានឃើញលោកស៊ីនហេសុងមកកាន់ស្មារបស់លោកហើយសួរថាតើវាគ្រប់គ្រាន់សម្រាប់ឯងហើយឬឬហើយលោកស៊ីនហេសុងក៏បានប្រើប្រាស់នូវ skill របស់គាត់បាញ់ទៅលើចុងសាងវូដែលធ្វើឲ្យចុងសាងវូបុកប៉ះខ្ទាតទៅនឹងជើងរបស់មនុស្សម្នាក់ដែលមនុស្សម្នាក់នោះគឺជាម្ដាយរបស់គាត់ហើយនៅក្បែរម្ដាយរបស់គាត់ក៏មានឪពុកនៅប្អូនស្រីរបស់ចុងសាងវូផងដែរដែលធ្វើឲ្យចុងសាងវូរត់កាន់តែភ័យខ្លាចចំណែកម្ដាយរបស់ចុងសាងវូក៏សួរថាតើកូនបានខ្លាចទៅជា Hunter ហើយឬរីឯឪពុករបស់ចុងសាងវូក៏បាននិយាយផងដែរថាតើកូនបបងនឹងទុកពួកយើងចាស់ហើយតើមែនទេងាកមកមើលប្អូនស្រីរបស់ចុងសាងវូក៏បាននិយាយផងដែរថាបងប្រុសសូមជួយខ្ញុំផង នៅពេលដែលចុងសាងវូបានឃើញទស្សនភាពដូចនេះគាត់ក៏បានបើកភ្នែកធំធំដោយមានអារម្មណ៍ថាភ័យខ្លាចភ្លាមភ្លាមនោះចុងសាងវូក៏បានភ្ញាក់ពីការយល់សប្តិដែលបានបែកញើសជោគពេញខ្លួននឹងមុខហើយនៅពេលដែលចុងសាងវូក៏រលែងមើលទៅអ្វីដែលនៅជុំវិញខ្លួនទើបដឹងថាចុងសាងវូខ្លួនឯងកំពុងតែសម្រាកនៅលើគ្រែពេទ្យរួចហើយសម្លេងមួយក៏បានសួរមកកាន់ចុងសាងវូថាមើលតែលោកហាក់ដូចជាកំពុងតែយល់សពអាក្រក់តាមមែនទេចុះឥឡូវយ៉ាងម៉េចហើយបានធូរហើយឬនៅដោយបរិមម្នាក់នោះគឺជាលោកផាក់វុនទេរួចគាត់ក៏បានប្រាប់ទៅកាន់ចុងសាងវូថាកុំអាតកម្រើកខ្លួនឬធ្វើចលនាច្រើនពេកអីព្រោះតែមករបួននៅមិនទាន់ជាសះស្បើយនៅឡើយទេរីឯសាច់រឿងនៃភាគទី26របស់យើងក៏បានមកដល់ទីបញ្ចប់ផងដែរហើយ admin ក៏សូមទោសចំពោះការអាកខានធ្វើវីដេអូមួយរយៈផងដែរលើពីនេះទៅទៀត admin ចង់សូមថ្លែងអំណរគុណដល់បងប្អូនដែលតែងតែលើកទឹកចិត្តដល់ admin ហើយ admin ក៏សង្ឃឹមថាបងប្អូនមិនប្រកាន់ហើយយើងនឹងចាំជួបគ្នានៅភាគបន្តបន្តទៀត bye bye.